សួស្តីប្រិមិត្តនៅក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹងវីដេអូ clip របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងបង្ហាញវីដេអូមួយទាក់ទងទៅនឹង App Baycon ដែលខ្ញុំបង្ហាញពីក្រុម Telegram សំខាន់ៗនៅក្នុង App Baycon ហើយ App Baycon យើងមានក្រុម Telegram សម្រាប់យើងធ្វើទំនាក់ទំនងគ្នាអញ្ចឹងដោយសារតែមានក្រុមនឹងឯងធ្វើឲ្យខ្ញុំទុកចិត្តទៅលើ App Baycon ថា App Baycon គឺជា App មួយដែលយើងអាចដកលុយបានពិតៗមិនមែនកុហកឬក៏មែនបោកប្រាស់ទេគឺយើងអាចដកលុយបានជាមួយនឹង ABA ជាមួយនឹង Acida ហើយនឹងជាមួយនឹង Wing អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បង្កើត account អ្នកទាំងអស់គ្នាអាចទៅតងនឹង Telegram ខ្ញុំនៅក្នុង description ក្រោមដែលខ្ញុំដាក់នៅ Telegram ហើយនឹងខ្ញុំនឹងបង្ហាញនៅក្នុងបន្តិចទៀតនេះហើយមុនខ្ញុំបង្ហាញ Telegram ខ្ញុំនឹងបង្ហាញអំពីរបៀបបង្កើត account តាំងប្រុស account app icon គឺតែងតែដូរជាប្រចាំថ្ងៃខ្ញុំបង្ហាញពីរៀប code ណារៀប code ហ្នឹងក្នុងមួយថ្ងៃវាតែងតែដូរម្ដងអញ្ចឹងនេះសម្រាប់អ្នកដែលបង្កើតថ្ងៃនេះគឺអាចធ្វើតាមនេះបានតែសម្រាប់អ្នកដែលមើលវីដេអូស្អីស្អីខាន់ស្អីគឺត្រូវតែទៅមើលនៅក្នុង description ដែលខ្ញុំដាក់ទៅតាមថ្ងៃទីហ្នឹងអ្នកអាចយកលេខ code ហ្នឹងទៅប្រើបានហើយបើសិនជាអ្នកទាំងអស់គ្នាបង្កើតតាមខ្ញុំអ្នកទាំងអស់គ្នានឹងខ្លាចទៅជាកូនក្រុមរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាអាចរកកូនក្រុមបន្តទៀតពេលដែលអ្នកទាំងអស់គ្នារកកូនក្រុមបន្តទៀតអ្នកទាំងអស់គ្នានឹងខ្លាចជាមេក្រុមដូច្នេះពេលដែលគេ upgrade account គឺយើងទទួលបាន100ពីអ្នកទាំងនោះតោះខ្ញុំបើថាពេលយូរខ្ញុំបង្ហាញដល់អ្នកទាំងអស់គ្នាយើងចូលទៅក្នុង App Baycon មក App Baycon យើងអាច download នៅក្នុង App Store ក៏បាន Play Store ក៏បានយើង download វាមកហើយឥឡូវយើងមុនយើងចូលមុននឹងយើងពេលយើង download យើងបង្កើត account គឺយើងចូលទៅក្នុង Play New Create យើងចុច Play New Create ហ្នឹងមកអញ្ចឹងអ្នកទាំងអស់គ្នាដាក់រៀប code មករៀប code របស់ខ្ញុំនៅក្នុងថ្ងៃទី11ហ្នឹងគឺមានលេខ7 56 22 117នេះលេខ code របស់ខ្ញុំក្នុងថ្ងៃនេះហើយនៅក្នុងថ្ងៃស្អែកលេខ code 117នឹងដូរណា117ហើយលេខ code របស់ខ្ញុំមួយទៀតគឺមានលេខ code 17ទៅ17 5 8 55ហើយនឹងលេខ code ខាងក្រោយគឺដក421ណានេះគឺលេខ code របស់ខ្ញុំមួយទៀតដែរហើយលេខ code របស់ខ្ញុំមួយទៀតគឺមានលេខ code 21 57 02អូខេ02ហើយនឹងលេខ code របស់ខាងក្រោយហ្នឹងគឺ404បាទលេខ code ដែលខ្ញុំដាក់លេខ code ច្រើនអញ្ចឹងដោយសារតែ account ខ្លះគឺជា account ខ្ញុំឯងភារកិច្ចរបស់ខ្ញុំប្រើហើយនឹងឲ្យកូនរបស់ខ្ញុំប្រើដូច្នេះអ្នកទាំងអស់គ្នាអាចចូលណាមួយក៏បានដែរគឺអាចទាក់ទងជាមួយនឹង Telegram ជាមួយខ្ញុំទាំងអស់អញ្ចឹងបន្តមកអ្នកទាំងអស់គ្នាដាក់លេខទូរស័ព្ទខ្លួននេះមកហើយលេខទូរស័ព្ទខ្លួននេះគឺយើងដាក់លេខទូរស័ព្ទណាដែលយើងប្រើបើមិនជាពេលយើងទាញយកប័ណ្ណទូរស័ព្ទឬក៏យើងដូរទូរស័ព្ទទៅយើងចង់ទាញ account យើងប្រើវិញយើងប្រើលេខទូរស័ព្ទហ្នឹងឯងយើងទៅមកចុចពាក្យ new create ហ្នឹងមកបន្តែខ្ញុំអត់កើតទេប្រកាន់អត់កើតវាជាគ្នាដូច្នេះខ្ញុំលុបសិនឥឡូវខ្ញុំចុចខ្លួននេះមកយើងនឹងបាន account មួយណា account មួយគឺយើងអាចប្រើបានហើយយើងអាចចុច add friend ឯហ្នឹងប៉ុន្តែយើងទៅតកែទំនៃខ្លះសិនណាយើងចុចកន្លែងហ្នឹងមកនៅកន្លែងលើហ្នឹងណាយើងបានអញ្ចឹងយើងចុចកន្លែង setting setting លួចយើងបានលេខ code នេះលេខ code របស់យើងដោយសារតែខ្ញុំ account របស់ខ្ញុំបាន upgrade ហ่าគឺទទួលបានផ្កាយពណ៌ខៀវហើយកន្លែងដាក់ cover ដាក់អីមកយើងដាក់ profile មកយើងចុចលើចេញ profile ហើយកន្លែង app នេះគឺលេខ code ដែលយើងត្រូវណែនាំទៅកាន់វិភាគរបស់យើងណាហើយកន្លែងនេះគឺលេខ code ដែលយើងទទួលលេខ code របស់អ្នកនរគ្នាទាំងបីខ្ទង់របស់ខ្ញុំហ្នឹងបើសិនអ្នកនរគ្នាចូលមកណាគឺលេខ code ហ្នឹងលោតមកកន្លែងហ្នឹងឯងដូចឈ្មោះដាក់ឈ្មោះយើងជាភាសាខ្មែរបានដែរភាសាអង់គ្លេសក៏បានដែរណាលេខទូរស័ព្ទហើយ email យើងមានដាក់មកហើយ password ដាក់ password មក password សម្រាប់លេខណាដែលយើងចាំទៅហើយកត់ទុកទៅកុំឲ្យបាត់ណាព្រោះនេះសំខាន់ណាស់ពេលដែលយើងទាញយក account យើងមកប្រើវិញគឺប្រើ password pin code pin code ដូចគ្នាលេខ pin ហ្នឹងអញ្ចឹង pin code ហ្នឹងគឺយើងដាក់លេខចាំព្រោះពេលដែលយើង book page ពេលដែលយើង book page ឬពេលដែលយើងផ្សាយលុយឬក៏យើងផ្សាយកាក់ MC គឺត្រូវការ pin code ហ្នឹងឯងណាចំណាំកត់ទុកទៅហើយកន្លែង mail ហ្នឹងគឺយើងដាក់ page មកកន្លែង page ហ្នឹងបើថាយើងប្រុសដាក់ mail ហើយបើស្អីដាក់ female បើផេតផ្សេងៗដាក់ order មកណាហើយកន្លែងនេះយើងចុចពាក្យ yes យើងអត់យកពាក្យ no ទេពីព្រោះពេលគេ add friend មកយើងយើង confirm ស្វាយ word យើងអត់បាញ់គួយ confirm ទេគឺវា auto ស្វាយ word ណាកន្លែងហ្នឹងហើយមានតែប៉ុណ្ណឹងឯងចុចពាក្យ yes មកគឺយើងបាន account មួយប្រើបានហើយណាគឺយើងអាចប្រើបានហើយបើតើអ្នកនរគ្នាចង់រៀនពីរបៀបផុសវីដេអូឬក៏របៀបbook page ឬក៏របៀបមើលវីដេអូហ្នឹងដាក់ថ្ងៃទៅមើលវីដេអូខាងក្រោមរបស់ខ្ញុំទៅណាអ្នកអាចចុចទៅលើឈ្មោះ channel របស់ខ្ញុំទៅហើយទៅមើលទៅវីដេអូទាំងអស់ហ្នឹងអញ្ចឹងមិនទៅមកទៀតខ្ញុំទៅមើល Telegram ឥឡូវចូលទៅលើ Telegram ណា Telegram របស់ app ហ្នឹងតើវាមានអីខ្លះអញ្ចឹងយើងទៅមើល Telegram របស់គ្នា Telegram របស់ app ហ្នឹងគឺអានេះគឺ Telegram របស់ខ្ញុំនេះដែលខ្ញុំបង្កើតនេះអូខេឥឡូវយើងឃើញហើយនេះមានកន្លែង site Baycon ហ្នឹងគេដាក់ថាទិញលក់ផលិតផល Baycon នឹងកា ABC ដែរអញ្ចឹងយើងនៅកន្លែងនេះសុំទៅនៅកន្លែងទីផ្សារកន្លែងទិញលក់ហ្នឹងគឺមានបើរបស់យើងរហូតដល់15,716នាក់ដូច្នេះគេអាចលក់ផលិតផលបានដូចជាទូរស័ព្ទដៃដូចជាកាតទូរស័ព្ទដូចជាលេសម្លៀកបំពាក់ជាដើមហ្នឹងហើយយើងអាចទិញកាតទូរស័ព្ទឬក៏យើងលក់ផលិតផលដែលយើងរកបានជាបាឡែន
ពណ៌ទឹកក្រូចឬក៏ APC នេះគឺយើងអាចលក់នៅក្នុងនេះណាអានេះបើថានេះបងប្អូនគ្រប់គ្រងមកខ្ញុំខ្ញុំនឹង add ឲ្យអ្នកបងប្អូនអាចចូលក្នុងហ្នឹងហើយមានក្រុម Baycon Exchange ណានេះសុស្រីបងបងខ្ញុំចង់លក់ account Baycon ខ្ញុំអញ្ចឹងតែពេលអញ្ចឹងហ្នឹងហើយបងចង់និយាយថាទាក់ទងទីខាងក្រុមហ្នឹងបងចង់លក់ account នេះអញ្ចឹងហ្នឹងទាក់ទងទៅខាងក្រុមគេក្រុមគេទទួលទិញយកវិញអញ្ចឹងបងអូខេអាចឆានរបស់ខ្ញុំបានអូខេបងបងអូខេយើងមានក្រុមរបស់យើងតាក់ទងនឹងមុខងារ lock transfer នេះគឺយើងប្រើនៅពេលដែលយើងអត់ច្បាស់បាទឧទាហរណ៍យើងថ្មីយើងទៅតែលក់ balance មកគេអ្នកទីនឹងយើងអត់សូវទុកចិត្តអញ្ចឹងយើងចិច្ចឲ្យចេញសៅពណ៌ក្រហមបាទនៅពេលដែលយើង transfer នេះគឺតែជាក្រុមណែនាំមកគេហើយមានក្រុមទីប្រសានេះក្រុមទីប្រសានេះគឺយើងសន្តិតទៅនឹង App Baycon នេះបាទតាក់ទងនឹង App Baycon តែមានចង្អល់អីគេសួរក្នុងនឹងអញណាអានេះគឺតាក់ទងនឹងក្រុមគេប្រឹក្សាទៅលើ App Baycon អូខេបើយើងលេខបញ្ហានៅក្នុង App Baycon គឺយើងអាចសួរគេបានហើយមាន Baycon MT នេះអញ្ចឹងវាមានច្រើនណាចង់ឲ្យរៀងរាល់ថ្ងៃហើយមានបើ 14,200 នឹងប្រហែលនេះហើយហើយមាន Baycon Page អូខេpage នេះក៏តែទទួលទិញលុយលក់កាតទូរស័ព្ទឯងហើយបន្តមកទៀតយើងមានក្រុម Baycon Sharing លោកលេខនេះក៏តែក្រុមចែកបីនេះដឹងទៅក្រុម Baycon ដែរអញ្ចឹងយើងមើលមិញនៅតែមិញចានេះចានដែរតែគាត់ខ្ញុំមកនេះនេះលោកលេហ្នឹងអញ្ចឹងនៅក្នុង App Baycon ហ្នឹងគឺក្នុង App Baycon នេះគឺមានច្រើនដឹកយើងទៅតងលក់ផលិតផលអីទៅតង Baycon យើងមានក្រុមណាអញ្ចឹងក្រុមធំធំបើថាជាអ្នកនរគ្នាចែកតាមរីកូតរបស់ខ្ញុំអ្នកខ្ញុំនឹងទាញជួយក្រុមអ្នកនរគ្នាណាបើថាខ្ញុំនឹងដាក់ទិលលេងក្នុងក្រុមហ្នឹងអ្នកនរគ្នាក៏នឹងចុចចောင်းទៅគឺអ្នកនរគ្នានឹងស្ថិតក្នុងក្រុមហ្នឹងហើយណាអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបើថាមានតង្កល់អ្នកនរគ្នាអាចខមមិនក្នុងក្រុមមកជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា